ឃើញមានបន្លែច្រើនមុខអញ្ចឹងថ្ងៃហ្នឹងខ្ញុំអត់បានមកធ្វើម្ហូបទេណាគឺខ្ញុំមកធ្វើជាមួយនឹងភេសជ្ជៈទឹកបន្លែដែលវាជួយទៅលើផ្នែកសុខភាពរបស់យើងអញ្ចឹងណាហើយចំពោះការ៉ុតខ្ញុំចាត់វារៀងស្ដាងស្ដាងទេស្ពៃក្តោបក៏ដូចគ្នាដែរចាត់វារៀងទូចទូចតិចដើម្បីយើងចំណាយពេលវេលាខ្លីនៅក្នុងការចម្អិនវាអញ្ចឹងណាចំពោះទឹកបន្លែសុខភាពអានេះយើងត្រូវជ្រើសរើសបន្លែណាដែលវាមានសុវត្ថិភាពដែរបានវាល្អចំពោះសុខភាពរបស់យើងអញ្ចឹងណាអញ្ចឹងចំពោះស្លឹកងប់ស្លឹកម៉ាស់អីគឺខ្ញុំបេះតាមរបងផ្ទះខ្ញុំទេអានេះមេឃទឹមតែភ្លៀងហើយអញ្ចឹងគឺវាលាស់ត្រួយល្អខ្ចីខ្ចីមែនតែនហើយចំពោះបន្លែផ្សេងទៀតដូចជាការ៉ុតស្ពៃក្តោបអាហ្នឹងខ្ញុំទិញប្រភេទសរីរាង្គនៅផ្សារម៉ាក្រូអញ្ចឹងណាចឹងបងអូនគួរតែជ្រើសរើសបន្លែដែលវាល្អស័ក្តិសមសម្រាប់សុខភាពរបស់យើងដែរចំពោះទឹកបន្លែគឺអត្ថប្រយោជន៍វាច្រើនខ្លាំងមែនទែនដូចជាបន្លែបៃតងនេះគឺវាមានទៅដោយសារធាតុដែរជួយជំនួយដល់ការបង្កើតគ្រាប់ឈាមក្រហមរបស់យើងអញ្ចឹងណាដូចការ៉ុតវាមានវីតាមីន A ជួយដល់ភ្នែកដល់អីយើងអញ្ចឹងទៅអញ្ចឹងបើសិនជាយើងញ៉ាំបន្លែញ៉ាំអីបានជាប្រចាំហើយប៉ុន្តែពេលខ្លះវាអាចនឹងអត់គ្រប់គ្រាន់បើសិនជាយើងញ៉ាំបន្ថែមទៀតទៅក៏វាកាន់តែជួយដល់សុខភាពរបស់យើងកាន់តែល្អប្រសើរជាងមុនដូចគ្នាផងដែរហើយចំពោះទឹកបន្លែនេះផងដែរបងអូនអ្នកខ្លះគាត់គិតថាអូប្រហែលជាពិបាកញ៉ាំហើយតែតាមពិតអត់មានពិបាកញ៉ាំទេបងអូនអត់មានធំក្លិនកពុលអត់មានអីទេឲ្យតែយើងចេះពីវិធីនៅក្នុងការចម្អិនវាបានត្រឹមត្រូវអញ្ចឹងណាហើយចំពោះវិធីសាស្ត្រនៅក្នុងការចម្អិនក៏អត់មានអីសាមញ្ញពិបាកដែរអញ្ចឹងដំបូងឡើយយើងដាំទឹកឲ្យពុះសិនពេលដែលទឹកយើងពុះគឺយើងបង់បន្លែគ្រប់ទាំង3មុខចូលគ្នាតែម្ដងមិនចាំបាច់បង់មួយណាមុនក្រោយទេបន្ទាប់មកយើងធ្វើការដាំរំងាស់វាឲ្យបន្លែហ្នឹងគឺរៀងរលួយបន្តិចតែមិនរលួយខ្លាំងពេកគឺឲ្យវាឆ្អិនជាងការដែលយើងយកទៅស្លធម្មតាដើម្បីកុំឲ្យវានៅក្លិនបន្លែនឹងចឹងណាបន្ទាប់ពីបន្លែយើងរៀងផុយល្មមហើយគឺយើងធ្វើការក្លុកថ្ងៃហ្នឹងគឺខ្ញុំក្លុកមួយម៉ាស៊ីនទូចម៉ាស៊ីនធំខ្ញុំខានប្រើយូរវាគាំងគាំងអញ្ចឹងពិបាកក្នុងការប្រើហើយប្រើម៉ាស៊ីនទូចនេះវាត្រូវប្រើពេលវេលារៀងយូរដែរនៅក្នុងការក្លុកចឹងណាបើសិនជាបងអូនចូលចិត្តរៀងខាប់ខាប់យើងក្លុកវាមិនឲ្យម៉ត់ពេកទេតែបញ្ចូលចិត្តរៀងឲ្យម៉ត់ក៏យើងក្លុកតាមនឹងទៅហើយខ្ញុំធ្វើរៀងម៉ត់បន្តិចព្រោះដោយសារខ្ញុំមានក្មេងសម្រាប់ញ៉ាំដែរអញ្ចឹងណាបន្ទាប់ពីយើងក្លុកហើយយើងអាចយកទៅដាំវាឲ្យពុះម្សាទៀតសិនណាហើយចំពោះពពុះខ្ញុំអត់ដួសចេញទេព្រោះដោយសារវាជាពពុះនៃបន្លែអញ្ចឹងណាយើងអត់ចាំបាច់ដួសចេញដូចស្លអីទេហើយអានេះខ្ញុំខ្លះសេឲ្យតិចតិចញ៉ាំហើយគឺអត់មានបញ្ហាក្លិនកពុលអីទេអត់ពិបាកនៅក្នុងការញ៉ាំទេបងអូនទឹកបន្លែធ្វើមិញជាមួយខ្ញុំឲ្យគាត់ញ៉ាំគាត់ទៅញ៉ាំអត់បឺតដាក់យកបឺតណា How about the test? It yummy? Ba. No ball. Ba. នេះ vegetable drink ឆ្ងាញ់អីកូនអើបឺតកូនបឺតទៀតកូនបឺតទៀតបឺតបឺតមើលកុំលេងចឹងកូនអែ No.